ងាកចូលមកនៅក្នុងកម្មវិធីនេះជាវគ្គចុងក្រោយចង់វគ្គចុងក្រោយចង់តឡាន់ វគ្គចុងក្រោយចង់មិនដូចជាប់ជាប់ ចង់ជាប់ជាប់ អីផ្ដេសផ្ដាស់ទេ ចា អ្នកស្កាត់ស្កាត់យ៉ាងម៉េច បន្តករណីជាបន្តទៀតចាគឺប្រធានការដ្ឋានសំណង់ហ្នឹងគឺបានផឹកស្រាស្រវឹងហើយបានប្រើអំពើហិង្សានៅក្នុងគ្រួសារហើយអំពើហិង្សាក្នុងគ្រួសារគឺជាការដែលសង្គមស្អប់ខ្ពើមចាធ្វើឲ្យបុគ្គលចាច្រឡំតែបុគ្គលិកណាសមាជិកក្នុងក្រុមគ្រួសារចាមានការមិនសប្បាយចិត្តក៏ដូចជាមានការរងរបួសជាដំណំផងដែរចាឥឡូវនេះនាងខ្ញុំក៏សូមជម្រាបជូនតែម្ដងគឺការភ្ញាក់ផ្អើលនោះមួយដែលមានការកើតឡើងបន្ទាប់ពីបរិមម្នាក់ជាប្រធានគ្រប់គ្រងការដ្ឋានសំណង់ក្រុមហ៊ុនឈ្មោះកឹមសៀងចាសំណង់ក្រុមហ៊ុនកឹមសៀងចាស្រវឹងស្រាបានដេញវាយប្រពន្ធឲ្យចេញពីផ្ទះហើយជេរប្រមាថប្រពន្ធនិងវាយកំទេចរបស់របរក្នុងផ្ទះធ្វើឲ្យមានការភ្ញាក់ផ្អើលដល់សមត្ថកិច្ចចុះទៅជួយអន្តរាគមន៍កាលពីវេលាម៉ោង9:05នាទីព្រឹកចាចាសូមអធិស្ឋានគឺយប់ថ្ងៃទី14ខែសីហាចាតាមផ្លូវបេតុង QMI នៅភូមិព្រៃព្រីងខាងជើងសង្កាត់ចំចៅខណ្ឌពោធិ៍សែនជ័យហើយបរិសុទ្ធជាប្តីហ្នឹងគឺមានឈ្មោះថាម៉ាងសំអាងអាយុ60ឆ្នាំជាអ្នកគ្រប់គ្រងការដ្ឋានសំណង់ក្រុមហ៊ុនកឹមសៀងស្នាក់នៅភូមិកើតហេតុមានប្រពន្ធនិងកូន2នាក់ស្ត្រីម្នាក់និងដែលមិនបានប្រាប់ឈ្មោះបានមិនបានប្រាប់ឈ្មោះនោះបានឲ្យដឹងថាប្តីរបស់គាត់នឹងធ្វើការបានប្រាក់មិនដែលឲ្យប្រពន្ធកូនទេដោយប្រពន្ធលក់ដូរចាប់ហួយនៅផ្ទះគ្រាន់តែចិញ្ចឹមកូនហើយជារៀងរាល់ថ្ងៃតែងតែផឹកស្រាស្រែកលោឡាវាកំទេចរបស់របរក្នុងផ្ទះផ្អើលភ្ញៀវដែលមកទិញទំនិញអស់ហើយដោយឡែកនៅយប់កើតហេតុនោះខណៈដែលប្តីត្រឡប់មកផ្ទះមកពីធ្វើការវិញផឹកស្រាស្រវឹងហើយបានកាន់ដែកថ្នាំងអំពៅមួយដើមមកដល់ដេញវាយប្រពន្ធនិងជេរប្រពន្ធធ្វើឲ្យប្រពន្ធរត់គេចក៏ត្រូវបរិសុទ្ធខាងលើវាយកំទេចរបស់របរក្នុងផ្ទះខូចខាតអស់ជាចាខូចខាតអស់ជាច្រើនស្ត្រីជាប្រពន្ធនឹងបានឲ្យដឹងថាមិនត្រឹមតែវាយប្រពន្ធទេថែមទាំងដេញប្រពន្ធហើយនឹងកូននឹងឲ្យចេញពីផ្ទះទៀតហើយបើចង់លែងលះគ្នានឹងត្រូវតែបង់ប្រាក់សងជំងឺចិត្តឲ្យខាងប្តីនោះគឺចំនួន5000ដុល្លារពេលនោះប្រពន្ធនិយាយថាគាត់គ្មានលុយទេព្រោះរាល់ថ្ងៃហ្នឹងគឺគាត់លក់ចាប់ហួយតិចតួចហ្នឹងបានប្រាក់កម្រៃហ្នឹងគឺមកចិញ្ចឹមតាកូនចាហេតុការណ៍ខាងលើនេះហ្នឹងធ្វើឲ្យមានការភ្ញាក់ផ្អើលដល់សមត្ថកិច្ចចុះទៅជួយអន្តរាគមន៍ត្រូវបរោះស្រវឹងរកវាយសមត្ថកិច្ចទៀតតតែលោកនាយប៉ុស្តិ៍ចុះទៅវិញចូលផ្ទះកុំឲ្យរំខានដល់អ្នកដទៃទៀតចាត្រូវគ្នាវិញចាត្រូវមានធ្វើកិច្ចសន្យាឲ្យត្រឹមត្រូវទេនោះកុំឲ្យធ្វើអំពើហិង្សាមេប៉ុស្តិ៍ចូលទៅសម្របសម្រួលតែមិនដឹងថាគាត់ធ្វើកិច្ចសន្យាអត់ទេចាអីទេគាត់ថាគាត់ចង់ដឹងណាគាត់ថាកុំឲ្យថាថ្ងៃក្រោយគឺយើងមានកដាស់ហុចណាឪវាឯងបិទបេដៃនឹងមុខបងមេប៉ុស្តិ៍ណាអញ្ចឹងគាត់ថាអូមែនក៏ភ្ញាក់កញ្ញាងចាបាទអំពើហិង្សាក្នុងគ្រួសារវាមានរហូតដល់ទៅ4ប្រភេទ4ទី1អំពើហិង្សាផ្លូវកាយវាយដំទាត់ធាក់មិនមានទេវាយទេវាយមួយរត់ដេញប្រផាប់ហ្នឹងហើយហ្នឹងហើយហ្នឹងហើយទី2អំពើហិង្សាខាងសេដ្ឋកិច្ចចាបំផ្លិចបំផ្លាញទ្រព្យសម្បត្តិក៏កោកកាយក្នុងផ្ទះឲ្យដាច់ម៉ូយអស់អាលីងចាអត់ឲ្យគេកាន់លុយណាឃើញទេកាន់លុយខ្លួនឯងសេដ្ឋកិច្ចចាអូគាត់អំពើហិង្សាមាន4ប្រភេទណោះអំពើហិង្សាផ្លូវចិត្តណាធ្វើបាបទុកបុកម្នេញផ្លូវចិត្តហ្នឹងឲ្យពិបាកឲ្យរិញរៃទៅមានស្រីមានញីឬក៏ពេលខ្លះមិនចូលផ្ទះមិនចូលសបែងមិនយកចិត្តទុកដាក់នឹងកូនចៅមិនស្ដីមិនអីនៅក្នុងផ្ទះអញ្ចឹងអាហ្នឹងក៏ជាអំពើហិង្សាដែរចាបាទអំពើហិង្សាដីឬក៏ប្រពន្ធទោះបីជាការស្រកច្បាប់ក៏ដោយគឺការរួមដំណេកមិនអាចត្រូវបង្ខំបានជាដាច់ខាតមិនអៀនទេកញ្ញាសុភាអាហ្នឹងគឺត្រូវតែអញ្ចឹងតែមកហើយកាលណាយើងទៅបង្ខំគឺគេអាចប្តឹងយើងបានណាឲ្យតែមានភស្តុតាងគ្រប់គ្រាន់ប៉ុន្តែប្តីនិងប្រពន្ធភាគច្រើនណាគឺថាដោយសារគាត់យល់ថាយើងការជាមួយគ្នាហើយចេះតែទ្រាំទៅអញ្ចឹងដល់អាពេលអាទ្រាំទៅហ្នឹងអាកំតិចល្ងើកភ្លើងវាចេះតែនៅក្នុងទ្រូងរហូតណាវាងុំងុំយូរយូរផ្ទុះតាំងមកដល់ពេលផ្ទុះតាំងមានករណីប្រហែលឆ្នាំមុននោះកាត់លឹងប្តីណាប្តីសម្លាប់ប្រពន្ធចេះចេះចេះចាប់ច្រាមចេះចេះអូសពរឿងហ่ะបាទអរគុណណាស់អញ្ចឹងដល់ពេលអហិង្សាហ្នឹងច្បាប់ហ្នឹងគឺចង្អុលទៅរករឿងព្រហ្មទណ្ឌរឿងព្រហ្មទណ្ឌមាត្រា222នោះគឺថាផ្ដន្ទាទោសអ្នកដែលប្រព្រឹត្តអំពើហិង្សាវាយដំទាត់ធាក់លើប្រពន្ធឬក៏លើប្តីហ្នឹងពី2ឆ្នាំទៅ5ឆ្នាំហើយពិន័យពី4លានរហូតដល់10លានរៀលទៀតណាកុំលេសោយគុកច្រវាក់អារឿងហ្នឹងបាទអរគុណអញ្ចឹងប៉ុណ្្នឹងសិនណាចាបន្តចូលបាទរថយន្ត3គ្រឿងបុកគ្នាគឺខ្លីធ្វើឲ្យរងការខូចខាតចាំមើលរងការខូចខាតវាមិនហើយមិនក៏បានបុកគ្នាដល់ទៅ3បាទគេថាបើករថយន្តច្រឡំចាប់ហ្វ្រាំងទៅជន់ហ្គាចាជន់ហ្គាទៅវាហោះហ្វ្រាំងនិងហ្គាវាចិត្តគ្នាណាវាហោះទៅមុខ បោះទៅមុខគឺថាបុករថយន្ត3គ្រឿងគឺថាបុកជាប់គ្នាហ្មងឲ្យរងការខូចខាតរឿងនេះកើតកាលពីម៉ោង4ល្ងាចម្សិលមិញហ្នឹងនៅតាមបណ្ដោយផ្លូវ70ណាផ្លូវលេខ70ស្ថិតនៅក្នុងក្រុម9ភូមិទួលសង្កែសង្កាត់ទួលសង្កែខណ្ឌឫស្សីកែវរាជធានីភ្នំពេញ ចា បើតាមប្រភពព័ត៌មានបានដឹងថាមុនពេលកើតហេតុហ្នឹងរថយន្តបង្កម៉ាកកាមេរីឆ្លាមណាពណ៌ត្រីឆ្លូញបើកបរក្នុងទិសដៅពីកើតទៅលិចជិះគ្នា2នាក់រួចលុះបើកស្របគ្នាជាមួយនឹងរថយន្ត Vigo ពណ៌ស្ករនិងរថយន្ត Corolla ពណ៌ស្ករពេលដែលមកដល់អាចំណុចខាងលើហ្នឹងស្រាប់តែរថយន្តបើកមុខគេគឺថាចាប់ហ្វ្រាំងបន្ថយល្បឿនណាមុខគេនោះ ចា មុខគេហ្នឹងគឺថាបន្ថយល្បឿនបន្តិចរួចស្រាប់តែរថយន្តកាមេរីឆ្លាមនេះគេស្ទុះទៅគឺបុករថយន្ត Corolla បណ្ដាលឲ្យ Corolla ជ្រុលទៅបុក3បុកតគ្នាប៉ុន្តែរថយន្តដែលរងការខូចខាតច្រើនជាងគេគឺរថយន្ត Corolla ដែលនៅកដាលអាកដាលធ្ងន់ព្រោះអាកដាលវារត់ទៅបុកអាមុខហើយអាកដាល ទៅអាក្រោយជាប់កដាល បុកពីក្រោយនឹងត្មង ចា មួយយ៉ាងមកគេក៏មានការសម្រុះសម្រួលដែរណាចរចាគ្នាបន្ទាប់ពីសមត្ថកិច្ចលោកមកលោកអីចឹងទៅភាគីខាងរថយន្តកាមេរីនេះគឺថាក៏យល់ព្រមសងរថយន្តទាំងពីរនោះត្មងទៅ ចា បាទនឹងសងគេទៅធ្វើម៉េចណាបាទហ្នឹងក៏ចប់ទៅ ចាលើចប់ករណីហ្នឹងណា ចប់ករណីហ្នឹងចូលករណីផ្សេងទៀត ករណីមួយទៀតគឺផ្លូវស្ទះចរាចរណ៍ហើយមិនថាផ្លូវបើថាផ្លូវស្ទះចរាចរណ៍យើងជិះតិចតិចឡើងទៅវាមិនសូវជាមានបញ្ហាហ្មងទេការតាក់ដៃចង្កូតគ្នាណាចានេះគឺជាករណីតាក់ដៃចង្កូតគ្នាប៉ុន្តែគាត់ស្រវឹងស្រាចាហើយដួលរងរបួសធ្ងន់ហ្នឹងធ្ងន់នឹងស្រាហ្នឹងដល់ទៅ5នាក់មិញ3នាក់ឥឡូវ ឥឡូវ5ចាអេមិញ3តគ្នាឡានទេ ចាឥឡូវនេះចាគ្រោះថ្នាក់ចរាចរណ៍បង្កមកពីស្ទែបគ្រឿងស្រវឹងបណ្ដាលឲ្យរងរបួសធ្ងន់និងស្រាល5នាក់មានចាស់មានក្មេងកាត់ឡើងនៅវេលាម៉ោង8:25នាទីយប់ថ្ងៃទី14ខែសីហាតាមផ្លូវបេតុងភូមិក្បាលសាក្សីដែលឃើញហេតុការណ៍នឹងបានឲ្យដឹងថាម៉ូតូបង្កម៉ាក City Plus នៅសល់តែគ្រោងឆ្អឹងអត់ភ្លើងបំភ្លឺផ្លូវអត់ស្លាកលេខទៀតចាបើកបរដោយបរិសម្នាក់ពីទិសដៅពីជើងទៅត្បូងក្នុងស្ថានភាពស្រវឹងឯចំណែកឯម៉ូតូ Smart Wave ចា Smart Revo ពណ៌ខ្មៅស៊េរីឆ្នាំ2009ជិះគ្នា4នាក់ប្តីប្រពន្ធនិងកូនតូច2នាក់ទិសដៅពីត្បូងទៅជើងខណៈមកដល់ចំណុចខាងលើម៉ូតូទាំងពីរគ្រឿងបើកនៅកណ្ដាលផ្លូវដូចគ្នាផងហើយម៉ូតូបង្កបើកបរស្រវឹងជោគជាំទប់ខ្លួនលែងជាប់ទៅហើយនោះបានបើកទៅតាក់ដៃចង្កូតម៉ូតូ Honda Dream បណ្ដាលឲ្យដួលម៉ូតូទាំងពីរគ្រឿងខ្ទាតចេញពីគ្នាប្រមាណ10ម៉ែត្រទៅចិញ្ចើមផ្លូវបណ្ដាលឲ្យអ្នកបើកម៉ូតូទាំងពីរគ្រឿងនឹងដួលរងរបួសធ្ងន់ចំណែកឯកូននិងប្រពន្ធដែលរួមដំណើរជាមួយនឹងរងរបួសស្រាលអ្នកបើកម៉ូតូ Honda Dream នឹងគឺមានឈ្មោះថាសារិនធីរ៉ាភេទប្រុសអាយុ29ឆ្នាំមុខរបរដើរទិញប្រេងម៉ាស៊ីនច្រាលហើយចាប្រេងម៉ាស៊ីនច្រាលហើយចាស្នាក់នៅភូមិថ្មគោលសង្កាត់ចំចៅខណ្ឌពោធិ៍សែនជ័យរបួសបាក់ដៃនិងបែកក្បាលត្រូវរថយន្តសង្គ្រោះដឹកយកទៅកាន់មន្ទីរពេទ្យដើម្បីព្យាបាលនៅមន្ទីរពេទ្យមិត្តភាពខ្មែរសូវៀតហើយចំណែកឯអ្នកបើកបរម៉ូតូនឹងដួលបែកបុកបែកមាត់ហើយរងរបួសធ្ងន់ដែលមិនបានទៅព្យាបាលនៅឈរត្រេតត្រោតហើយនិយាយថារូបគេទៅនឹងមកពីផឹកស៊ីនៅផ្ទះមិត្តភ័ក្តិហើយនិយាយថារូបគេនឹងបើផឹកគេគឺបើសិនជាគេផឹកហ្នឹងមានន័យថាគេផឹកគឺផឹកមកដេកហ្មងចាតតតែផឹកតតែដេក ចាឯងផឹកធ្វើអី ចាក្រោយពេលកើតហេតុហ្នឹងម៉ូតូទាំងពីរគ្រឿងសមត្ថកិច្ចធ្វើការវាស់វែងយកទៅដោះស្រាយនៅអធិការដ្ឋានខណ្ឌពោធិ៍សែនជ័យរងចាំធ្វើការដោះស្រាយតាមច្បាប់នេះមាននិយាយថាបើខ្ញុំផឹកគឺខ្ញុំផឹកតតែមកដេក តមកដេក បើផឹកមិនដេកគឺមិនខ្ចីផឹក ទេបើផឹកមកដេកអត់អីទេខ្លាចតែផឹកមកដើរហើយមកដួលទេបើផឹកមកដេកផឹកហើយដេកបាត់វាអត់មានគ្រោះថ្នាក់ចរាចរណ៍កើតឡើងមិនចឹងនិយាយនោះវាត្រឹមត្រូវមិនការពារខ្លួនឯងនេះគឺវាអញ្ចឹងអញ្ចឹងបានថាបើសិនជាចេះផឹកវាល្អជាងមិនចេះផឹកណាកុំថាអូងាប់ហើយខ្ញុំយកប្តីអ្នកអត់ចេះផឹកបានយកអាអ្នកអត់ចេះផឹកហ្នឹងវាស្រវឹងបើអ្នកគេចេះផឹកគេដឹងថាអូផឹកពីរកែវស្រវឹងគឺគេផឹកតែមួយកែវ ចាគេផឹកមានកម្រិតណា ពេលគេនៅពេលគេធ្វើការគេអត់ផឹក ចា ពេលគេមានរវល់អីបានគេផឹកណាគេផឹកដើម្បីប្រយោជន៍ណាវាចឹងដែរតាគេចេះផឹកអាហ្នឹងគេហៅគេចេះផឹកបាទឥឡូវបន្តទៀតគឺខ្ញុំវិញម្ដងគឺថាបរោះម្នាក់បែកថ្នាំយកដុំថ្មគប់សមត្ថកិច្ចយើ